បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះដែរគឺយើងបានមកមើលអំពីការចិញ្ចឹមកង្កែបកន្លែងកសិដ្ឋានមួយកន្លែងដែលស្ថិតនៅក្នុងស្រុកកង្កែបខេត្តបាត់ដំបងហើយដែលមានទ្រុងច្រើនបាទច្រើនណាហើយទ្រុងទាំងអស់នេះមានប្រមាណជា60ទ្រុងជាងតាមដែលការលើកឡើងរបស់បងប្រុសដែលជាម្ចាស់កសិដ្ឋានហើយអញ្ចឹងកសិដ្ឋាននេះគឺគេផលិតកូនមានលក់ជាកូនហើយលក់ជាសាច់ចឹងចំពោះក្នុងកសិដ្ឋាននេះគាត់បានបញ្ជាក់ថាក្នុងមួយខែគឺផលិតបានប្រហែលជា20ម៉ឺនកូនបាទសម្រាប់លក់ជាកូនហើយនិងលក់ជាសាច់ហើយបងប្អូនអាចមើលបានទិដ្ឋភាពនៅក្នុងកសិដ្ឋាននេះគឺស្អាតហើយទ្រុងច្រើនហើយកូនក៏ច្រើនដែរបាទហ្នឹងហើយតកតងទៅនឹងការចិញ្ចឹមនេះដែរគឺគាត់បាននិយាយថាក្នុងការផ្លាស់ប្ដូរទឹកគឺគាត់ផ្លាស់ប្ដូរទឹកបើសិនជាកូនក្អុកគាត់អាច3 4ថ្ងៃអីផ្លាស់ប្ដូរទឹកម្ដងហើយបើសិនជាកូនកង្កែបតូចតូចគាត់អាច2 3ថ្ងៃម្ដងអាហ្នឹងអាស្រ័យទៅតាមភាពជាក់ស្ដែងនៃការចិញ្ចឹមឬក៏ដូចថាទឹកវាឆាប់ស្អុយអញ្ចឹងណាអញ្ចឹងគឺគាត់ក៏ផ្លាស់ប្ដូរទឹកទៅអញ្ចឹងណាវាអត់ទៀងទេពេលខ្លះ3ថ្ងៃ4ថ្ងៃអីចឹងណាទៅតាមការចិញ្ចឹមឬក៏ទៅតាមដូចថាទឹកវាឆាប់ស្អុយឬក៏អត់ចឹងហើយតកតងទៅនឹងមេពូជអីគឺគាត់អាច2 3ថ្ងៃអីដូរម្ដងដែរវាដូចថាបើស្អុយខ្លាំងក៏ដូរទៅចឹងណាបាទហើយតកតងចំណីសម្រាប់កូនគាត់បានបញ្ជាក់ប្រាប់ថាសម្រាប់តូចសម្រាប់កូនក្អុកគឺគាត់ដាក់មួយថ្ងៃចំនួន4 ដងហើយសម្រាប់កូនកង្កែបតូចគាត់ដាក់មួយថ្ងៃ3 ដងហើយតកតងទៅនឹងសម្រាប់កង្កែបសាច់គឺគាត់ដាក់មួយថ្ងៃ2 ដងប៉ុន្តែគាត់ដាក់ម្ដងរៀងច្រើនណាបាទហើយតកតងទៅនឹងមេពូជគាត់ដាក់មួយថ្ងៃតែម្ដងអីទេបាទហើយចំណុចសំខាន់នៅក្នុងការចិញ្ចឹមកង្កែបនេះដែរគាត់បានបញ្ជាក់ថាសំខាន់គឺកូនកង្កែបយើងត្រូវបបែកឲ្យវាមានទំហំស្មើគ្នាកុំឲ្យវាមានធំមានតូចបាទកាលណាមានធំមានតូចគឺវាស៊ីគ្នានេះហើយគឺជាចំណុចសំខាន់សម្រាប់ដែលគាត់បានបញ្ជាក់ណាបាទហើយតកតងទៅនឹងបញ្ហាផ្សេងទៀតគឺដូចជាមិនមានទេបាទហើយត្រង់គាត់នេះគាត់មានដាក់ទឹកនេះជ្រៅហើយគាត់ដាក់ស្មៅឬក៏ចូលដើម្បីបដែតដើម្បីឲ្យវាទុំណាបាទអញ្ចឹងគាត់អត់ដាក់ទឹកតិចទេគាត់ដាក់ទឹកច្រើនហើយងាយស្រួលថាវាក្របានផ្លាស់ប្ដូរទឹកដែរចំណេញពេលហ្នឹងដែរណាបាទហ្នឹងហើយអញ្ចឹងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេបាទអញ្ចឹងជួបគ្នានៅវីដេអូក្រោយទាក់ទងទៅនឹងការចិញ្ចឹមការបាទសូមអរគុណ